យើងមានបច្ចេកវិទ្យាទៅដល់ភពអង្គារតែយើងស្គាល់បាតសមុទ្រមិនដល់ 7% ផងឬក៏មកពីបាតសមុទ្រវាមានអាកំបាំងអ្វីមួយយ៉ាងដែលធ្វើឲ្យអ្នកវិទ្យាសាស្ត្រមិនហ៊ានចុះទៅនៅបាតសមុទ្រជ្រៅកម្លាំងសង្កត់ទឹកគឺខ្លាំងគឺដូចជាយន្តហោះ50គ្រឿងសង្កត់លើខ្លួនយើងអញ្ចឹងសូម្បីតែដែកដែលរឹងមាំបំផុតក៏អាចរលាយរូបរាងដូចក្រដាសក្នុងមួយប៉ព្រិចភ្នែកនេះក៏ជាមូលហេតុដែលគម្រោងចុះទៅក្រោមគឺគ្រោះថ្នាក់ជាងការទៅអវកាសរាប់រយដងនៅក្នុងជម្រៅដែលពន្លឺព្រះអាទិត្យទៅម្ដងវាគឺជាដែនដីនៃបូសាច់បុរាណអ្នកវិទ្យាសាស្ត្រធ្លាប់ប្រើម៉ាស៊ីនថតសម្លេងហើយលើសម្លេងមួយយ៉ាងដែលខ្លាំងខុសពីធម្មតាដែលគេឲ្យឈ្មោះថា The Bloopហើយគឺជាថាសម្លេងមួយនេះគឺជាសត្វដែលមានទំហំធំជាងត្រីបលែនខៀវដល់ទៅ10ដងអ្វីដែលគ្រោះថ្នាក់បំផុតគឺការរកឃើញមេរោគបុរាណអ្នកវិទ្យាសាស្ត្របារម្ភថានៅខាងក្រោមនេះក៏អាចមានមេរោគដែលមនុស្សមិនដែលស្គាល់រាប់លានឆ្នាំការកាយបាតសមុទ្រខ្លាំងពេកអាចនឹងដាស់បណ្ដាសាដែលយើងមិនអាចគ្រប់គ្រងបានប្រហែលជាមហាសមុទ្រនេះមិនមែនទុកឲ្យយើងរុករកទេតែវាទុកឲ្យយើងគោរពនិងខ្លាចរអាជាចុងក្រោយខ្ញុំសូមអរគុណពុកម៉ែបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះកុំភ្លេចជួយ like ជួយ subscribe ជាមួយសញ្ញាកណ្ដឹងដើម្បីតាមដានព័ត៌មានពិភពលោកជាមួយនឹងខ្ញុំសូមអរគុណវីដេអូនេះដំណើរការបានទៅដោយវីកាហ្វេឈ្ងុយឆ្ងាញ់លើសពីកាហ្វេធម្មតាសម្រាប់អ្នកជំងឺទឹកនោមផ្អែមគឺអាចញ៉ាំបានជួយសម្រួលដល់សរសៃឈាមបេះដូងលើសជាតិខ្លាញ់ជាតិអាស៊ីតនាំចូលពីប្រទេសម៉ាឡេស៊ីដោយក្រុមហ៊ុន Volten International ទំនាក់ទំនងលក់ដុំនិងរាយតាមរយៈ Facebook Page និង Telegram នៅខាងក្នុងវីដេអូ